ម្ដងទៀតអឹម អឺគឺមិនចាំបាច់ទេចាំខ្ញុំទៅកេងខ្លួនឯងវិញ មួយរយៈនេះខ្ញុំញ៉ាំមិនសូវបានទើបធ្វើឲ្យកម្លាំងថយចុះបន្តិចអើយនាងគេងមុនទៅខ្ញុំចេញទៅរកអីញ៉ាំបើកម្លាំងបន្តិច បើសិនជាគាត់កេងក្បែរខ្ញុំពិតមែនយប់នេះខ្ញុំច្បាស់ជាកេងមិនលក់ទេហើយឆាប់កេងតាកេងឲ្យលក់កេងឲ្យលក់តាពេលកេងលក់នឹងមិនដឹងថាមានមនុស្សចម្លែកកេងក្បែរទេ គេបានចាត់ទុកខ្ញុំជាមនុស្សប្លែកមុខតើនាងពិតជាមិនចាំខ្ញុំតតែសោះហីអឺអឺ លោកកាត់អីដែរនេះលោកមានរបួសហេហេនេះលោកមានរបួសធ្ងន់ណាស់ចាំខ្ញុំទៅហៅឡានពេទ្យឲ្យណា ចេញទៅ លោកលោកយ៉ាងម៉េចហើយលោកលោកលោកដឹងខ្លួនហើយទេ